លោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបញ្ជាក់សារជាថ្មីថានឹងលុបបំបាត់អាវុធនុយក្លេអ៊ែរនៅបាតទ្វីបកូរ៉េទូរទស្សន៍សង្ហបុរី Channel News Asia បានផ្សព្វផ្សាយនៅថ្ងៃទី13ខែមិថុនាឆ្នាំ2021នេះថាក្រសួងការបរទេសបានដឹងថាលោក Antony Blinken រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកនិងលោក Chung Eui-yong រដ្ឋមន្ត្រីក្រសួងការបរទេសកូរ៉េខាងត្បូងបានបញ្ជាក់ឡើងវិញអំពីការរួមគ្នារវាងប្រទេសទាំងពីរនិងជប៉ុនដើម្បីធ្វើការយ៉ាងជិតស្និទ្ធបំផុតឆ្ពោះទៅការលុបបំបាត់អាវុធនុយក្លេអ៊ែរនៅឧបទ្វីបកូរ៉េនៅក្នុងសេចក្តីថ្លែងការណ៍បានប្រកាសឡើងបន្ទាប់ពីជំនួបទ្វេភាគីនៅក្នុងកិច្ចប្រជុំកំពូល G7 ដោយយោងទៅលើការដែលគ្មានឈ្មោះកូរ៉េខាងជើងដើម្បីខិតខំនិងធ្វើឲ្យមានភាពប្រសើរឡើងតិចតួចឬមិនប្រសើរឆ្ពោះទៅរកការបោះចោលនៅអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងលោក Antony Blinken និងលោក Chung ក៏បានសង្កត់ធ្ងន់ដែរថាកិច្ចសហប្រតិបត្តិការដ៏ចម្រុះនេះគឺមានសារៈសំខាន់ខ្លាំងណាស់ដើម្បីគូសបញ្ជាក់អំពីបញ្ហាផ្សេងៗនៅក្នុងតំបន់នៅក្នុងនោះរាប់ទាំងការងាកមករកលទ្ធិប្រជាធិបតេយ្យសម្រាប់ពលរដ្ឋប្រទេសមីយ៉ាន់ម៉ានៅក្នុងសេចក្តីថ្លែងការណ៍បានដាក់បន្ថែមទៀតថាដោយផ្អែកទៅលើការធ្វើរដ្ឋប្រហារនៅក្នុងប្រទេសមីយ៉ាន់ម៉ាកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2021កន្លងទៅនោះនៅក្នុងកិច្ចប្រជុំកំពូល G7 នេះគឺមានគោលបំណងដើម្បីលុបបំបាត់នៅអាវុធនុយក្លេអ៊ែរនៅក្នុងឧបទ្វីបកូរ៉េហើយមួយចំណែកវិញទៀតគឺដើម្បីទាមទាររកនៅលទ្ធិប្រជាធិបតេយ្យសម្រាប់ប្រជាជននៅក្នុងប្រទេសមីយ៉ាន់ម៉ាដោយសារតែប្រទេសនេះត្រូវបានធ្វើរដ្ឋប្រហារទម្លាក់មេដឹកនាំលោកស្រីអ៊ុងសានស៊ូជីចេញពីអំណាចកាលពីពេលកន្លងទៅដោយបណ្ដាប្រទេសមួយចំនួននាពេលបច្ចុប្បន្នកំពុងតែរងចាំមើលនឹងការកាត់ទោសលោកស្រីអ៊ុងសានស៊ូជីនៅក្នុងសប្តាហ៍ក្រោយថាតើលោកស្រីនឹងត្រូវបានកាត់ទោសទាក់ទងទៅនឹងបទចោទប្រកាន់ពីសំណាក់យោធាដែរឬទេប្រសិនបើលោកស្រីត្រូវបានកាត់ទោសអំពីបទចោទប្រកាន់ដោយអ្វីដែលគេបានចោទប្រកាន់ពិតប្រាកដមែននោះលោកស្រីស៊ូជីនឹងត្រូវបានគេកាត់ទោសឲ្យជាប់ពន្ធនាគារនៅក្នុងរយៈពេល15ឆ្នាំរដ្ឋាភិបាលជប៉ុនកាលពីថ្ងៃទី24ខែមីនាកន្លងទៅបានអនុម័តលើសំណើមួយដើម្បីបង្កើនកញ្ចប់ថវិកាយោធាហើយការអនុម័តនេះកើតមានឡើងចំពេលកញ្ចប់ថវិកាយោធាជប៉ុនត្រូវបានបង្កើនជាលំដាប់9ឆ្នាំជាប់ៗគ្នាហើយកើនដល់បំបីកំណត់ត្រាថ្មីមួយ52,000លានដុល្លារក្នុងឆ្នាំ2021ជប៉ុនសប្តាហ៍ថ្ងៃបាននឹងកំពុងអភិវឌ្ឍយ៉ាងសកម្មនឹងទិញបរិក្ខារឬបច្ចេកវិទ្យាយោធាទំនើបថ្មីចុងក្រោយបំផុតគណៈមហាអំណាចសេដ្ឋកិច្ចលេខ3ក្នុងលោកមួយនេះចាប់ផ្ដើមលុបចោលការរដ្ឋបិទលើកងកម្លាំងស្វ័យការពារជាតិរបស់ខ្លួនបន្តិចម្ដងការថយចុះនៃអំណាចយោធាអាមេរិកនៅក្នុងតំបន់ចំពោះមុខការកើនឡើងឥទ្ធិពលចិនគឺជាមូលហេតុមួយកំពុងជំរុញឲ្យជប៉ុនដើរនៅលើផ្លូវប្រជែងយកតំណែងជាមហាអំណាចយោធាឈានមុខគេមួយនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកប៉ុន្តែការធ្វើយុទ្ធពាណិជ្ជកម្មរបស់ជប៉ុនក៏បានបញ្ចប់សង្គ្រាមលោកលើកទី2និងកំពុងមានចំនួនដែនដីដ៏យូរអង្វែងនឹងគ្នាជុំវិញទីប្រជុំកោះកូរ៉េលអស់រយៈពេលរាប់ទសវត្សរ៍មកហើយជប៉ុនត្រូវបានគេចាត់ទុកថាជាប្រទេសសន្តិភាពនិយមមួយដែលពឹងផ្អែកលើសហរដ្ឋអាមេរិកទាំងស្រុងក្នុងកិច្ចការពារសន្តិសុខជាតិការប្រកាន់យកគោលជំហរបែបនេះមានចែងយ៉ាងច្បាស់នៅក្នុងឯកសារសំខាន់ពីរទី1គឺមាត្រា9នៃរដ្ឋធម្មនុញ្ញជប៉ុនឆ្នាំ1947ដែលចែងថាប្រជាជនជប៉ុនត្រូវប្រឆាំងជានិច្ចចំពោះការធ្វើសង្គ្រាមហើយកម្លាំងយោធាអាចប្រើប្រាស់តែក្នុងគោលបំណងផ្សះផ្សាជម្លោះអន្តរជាតិតែប៉ុណ្ណោះចំណែកឯទី2គឺសន្ធិសញ្ញាកិច្ចសហប្រតិបត្តិនិងសន្តិសុខរវាងសហរដ្ឋអាមេរិកនិងជប៉ុនដែលតម្រូវឲ្យសហរដ្ឋអាមេរិកធានាការពារជប៉ុនពីការវាយប្រហារណាមួយជាថ្នូរឲ្យជប៉ុនអនុញ្ញាតឲ្យកងទ័ពអាមេរិកឈរជើងនៅលើទឹកដីរបស់ខ្លួននិយាយជារួមយោធាឬកងកម្លាំងប្រដាប់អាវុធជប៉ុនផ្ដោតជាសំខាន់តែទៅលើការការពារខ្លួនឯងតែប៉ុណ្ណោះជាជាងផ្ដោតទៅលើការវាយប្រហារលើសត្រូវតែបច្ចុប្បន្នជប៉ុនមានកញ្ចប់ថវិកាយោធាដល់ទៅ52,000លានដុល្លារដែលនេះអាចប្រៀបធៀបទៅនឹងកញ្ចប់ថវិកាយោធានៃប្រទេសអឺរ៉ុបមួយចំនួនដូចជាបារាំងអាល្លឺម៉ង់និងចក្រភពអង់គ្លេសជាដើមបើតាមវិទ្យាស្ថានហៅកាត់ថា SIPRI កាលពីឆ្នាំ2020ជប៉ុនឈរនៅលេខទី9ក្នុងនាមជាប្រទេសមានកញ្ចប់ថវិកាយោធាធំជាងគេនៅលើពិភពលោកការបង្កើនកញ្ចប់ថវិកាយោធាពីមួយឆ្នាំទៅមួយឆ្នាំត្រូវបានជប៉ុនយកទៅប្រើក្នុងការអភិវឌ្ឍសមត្ថភាពយោធាក្នុងសម័យថ្មីជាច្រើនតួយ៉ាងដូចជាការបង្កើតកងកម្លាំងម៉ារីនពិសេសកាលពីឆ្នាំ2018
កងកម្លាំងម៉ារីនពិសេសនេះមានភារកិច្ចដណ្ដើមគ្រប់គ្រងកោះទាំងឡាយរបស់ជប៉ុនមកវិញនៅក្នុងករណីត្រូវបានសត្រូវកាន់កាប់រដ្ឋាភិបាលជប៉ុនកាលពីឆ្នាំ2018ដដែលបានសម្រេចចិត្តអភិវឌ្ឍនាវាពិឃាតប្រភេទIzumo 2 គ្រឿងទៅជានាវាផ្ទុកយន្តហោះចម្បាំងខ្នាតតូចនិងបានបញ្ជាទិញយន្តហោះចម្បាំងបំបាំងកាយ F-35B 42 គ្រឿងពីសហរដ្ឋអាមេរិកជប៉ុនក៏កំពុងអភិវឌ្ឍមីស៊ីលស៊េរីថ្មីដែលមានសមត្ថភាពបាញ់ក្នុងចម្ងាយ 1000 គីឡូម៉ែត្រហើយការធ្វើវិសោធនកម្មច្បាប់មួយចំនួនកាលពីឆ្នាំ2014និងឆ្នាំ2015ក៏បានអនុញ្ញាតឲ្យជប៉ុនរកប្រាក់ចំណូលពីការនាំចេញអាវុធព្រមទាំងបើកដៃឲ្យកងកម្លាំងស្វ័យការពារជប៉ុនអាចវាយប្រយុទ្ធនៅក្នុងករណីមានការវាយប្រហារលើកងទ័ពសម្ព័ន្ធមិត្តនិងលើជប៉ុនផ្ទាល់ផងដែររុស្ស៊ីដែលជាប្រទេសជិតខាងនិងកំពុងមានចំនួនទឹកដីនៅឯទីប្រជុំកូរិលជាមួយជប៉ុនធ្លាប់បង្ហាញការព្រួយបារម្ភដែរចំពោះការធ្វើយុទ្ធពាណិជ្ជកម្មនេះដែរដោយកាលពីខែធ្នូឆ្នាំ2020ឧត្តមសេនីយ៍តូរុស្ស៊ីលោកមីកាអែលម៉ាការ៉ូវបាននិយាយត្រង់ៗថាគោលបំណងនៅពីក្រោយការអភិវឌ្ឍមីស៊ីលនិងអាវុធទំនើបរបស់ជប៉ុនគឺចង់ដណ្ដើមគ្រប់គ្រងកោះកូរិលតែយ៉ាងណាក៏ដោយក្រុមអ្នកវិភាគមើលឃើញថាការធ្វើយុទ្ធពាណិជ្ជកម្មរបស់ជប៉ុនមិនមែនជាការគំរាមកំហែងដល់រុស្ស៊ីនោះទេត្បិតមានហេតុពីរយ៉ាងម្យ៉ាងគឺកញ្ចប់ថវិកាយោធាជប៉ុនសពថ្ងៃមិនមានទំហំធំធេងគួរឲ្យព្រួយបារម្ភឡើយពលគឺកញ្ចប់ថវិកាយោធាជប៉ុនមិនទាន់កើនលើស 1% នៃ GDP ផងបើធៀបទៅនឹងសហរដ្ឋអាមេរិកមានកញ្ចប់ថវិកាយោធាស្មើនឹង 3.7% នៃ GDP របស់ខ្លួនក្នុងឆ្នាំ2020និងរុស្ស៊ីមាន 4.3%រីឯម្យ៉ាងទៀតនោះគឺការអភិវឌ្ឍសមត្ថភាពយោធាជប៉ុនទំនងជាមិនមានគោលដៅលើរុស្ស៊ីនោះទេជាក់ស្ដែងនារយៈពេលប្រមាណឆ្នាំចុងក្រោយនេះទីក្រុងតូក្យូមានការអត់ធ្មត់យ៉ាងខ្លាំងចំពោះសកម្មភាពយោធារុស្ស៊ីក្នុងនោះរួមមានការបញ្ជូនយន្តហោះទម្លាក់គ្រាប់បែកដែលមានពេលខ្លះហោះចូលក្នុងដែនអាកាសជប៉ុនទៀតផងបើតាមយោធាជប៉ុនយន្តហោះចម្បាំងជប៉ុនបានហោះស្ទាក់យន្តហោះចម្បាំងរុស្ស៊ី206លើករាប់ចាប់ពីខែមេសាដល់ខែធ្នូឆ្នាំ2020តែជប៉ុនមិនបានប្រើប្រាស់សកម្មភាពយន្តហោះចម្បាំងរុស្ស៊ីទាំងនេះជាលេសបង្កើនសកម្មភាពយោធានៅតាមតំបន់ព្រំដែនក្បែររុស្ស៊ីនោះទេការប្រើកម្លាំងយោធាក្រៅពីការការពារខ្លួនគឺជាទង្វើមិនអាចទទួលយកបាននៅក្នុងចំណោមថ្នាក់ដឹកនាំជប៉ុននិងសាធារណមតិជប៉ុនបានដាក់ពង្រាយកងកម្លាំងម៉ារីនថ្មីឲ្យឈរជើងនៅក្នុងទីក្រុងសាសេបូនៃកោះ Kyushu ភាគនិរតីប្រទេសដែលស្ថិតនៅចម្ងាយដល់ទៅ 1700 គីឡូម៉ែត្រឯណោះពីទីប្រជុំកោះចំនួនជាមួយរុស្ស៊ីការដាក់ពង្រាយកងកម្លាំងម៉ារីននេះហើយដែលធ្វើឲ្យក្រុមអ្នកជំនាញយល់ថាជប៉ុនមិនមានគោលដៅលើរុស្ស៊ីផ្ទុយទៅវិញទីក្រុងតូក្យូកំពុងផ្ដោតលើចិនដែលបានបង្កើនកញ្ចប់ថវិកាយោធាពី 76.5 ពាន់លានដុល្លារក្នុងឆ្នាំ2010ដល់ 209 ពាន់លានដុល្លារក្នុងឆ្នាំ2021បើតាមទិន្នន័យរបស់វិទ្យាស្ថាន CSIS ជប៉ុននិងចិនមានចំនួននឹងគ្នារាប់ចាប់ពីចំនួនកាលពីអតីតកាលរហូតដល់ចំនួនទឹកដីនៅឯទីប្រជុំកោះ Senkaku ឬចិនហៅថាដាវយូក្នុងតំបន់សមុទ្រចិនខាងកើតទីប្រជុំកោះ Senkaku បានធ្លាក់មកនៅក្រោមការគ្រប់គ្រងរបស់ជប៉ុនតាំងពីទសវត្សរ៍ឆ្នាំ1970តែចិនកំពុងទាមទារសិទ្ធិគ្រប់គ្រងលើទីប្រជុំកោះនេះដែរក្នុងឆ្នាំ2021ចិនបានបញ្ជូននាវាជាច្រើនគ្រឿងចូលក្នុងដែនទឹកចំនួនដែនទឹកនៃតំបន់សមុទ្រចិនខាងកើតហើយកាលពីខែកុម្ភៈថ្នាក់ដឹកនាំចិនថែមទាំងបានអនុម័តច្បាប់ថ្មីមួយដែលអនុញ្ញាតឲ្យកងកម្លាំងឆ្មាំសមុទ្រចិនប្រើប្រាស់កងកម្លាំងប្រដាប់អាវុធប្រឆាំងនឹងនាវាចម្បាំងបរទេសទៀតផងដូច្នេះបើគេនិយាយថាជប៉ុនធ្វើបដិវត្តន៍វិស័យយោធារបស់ខ្លួនមានគោលដៅទប់ទល់នឹងការគំរាមកំហែងជាក់លាក់ណាមួយពីកងកម្លាំងខាងក្រៅនោះគឺកម្លាំងខាងក្រៅប្រហែលជាមិនមែនជារុស្ស៊ីឡើយតែគឺចិនច្រើនជាងជាការពិតណាស់ការព្រួយបារម្ភពីការរីកចម្រើនសមត្ថភាពយ៉ាងឆាប់រហ័សរបស់ប្រទេសជិតខាងគឺជារឿងធម្មតាដែលរុស្ស៊ីត្រូវតែបារម្ភប៉ុន្តែនៅក្នុងករណីប្រទេសជប៉ុនក្រុមអ្នកវិភាគជឿជាក់ការផ្លាស់ប្ដូររបស់ជប៉ុននឹងមិនមាន
មានកូដដៅបំផ្លាញផលប្រយោជន៍របស់រុស្ស៊ីក្នុងតំបន់នោះទេប្រជាជននឹងថ្នាក់ដឹកនាំជប៉ុនប្រឆាំងជាដាច់ខាតចំពោះការប្រើប្រាស់កម្លាំងយោធាដោះស្រាយចំនួនជាមួយប្រទេសជិតខាងហើយក្នុងពេលភ្លាមឬអនាគតដ៏ខ្លីជប៉ុនក៏នឹងមិនលុបចោលមាត្រា9នៃរដ្ឋធម្មនុញ្ញរបស់ខ្លួននោះដែរក៏បញ្ជាក់ថាការធ្វើទំនើបកម្មឬយុទ្ធពាណិជ្ជកម្មរបស់ជប៉ុននារយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះគឺមានជាប់ពាក់ព័ន្ធនឹងការថយចុះអំណាចយោធាអាមេរិកនៅក្នុងតំបន់កាលពីមុនវាគ្មានការសង្ស័យឡើយពីសមត្ថភាពរបស់ទីក្រុង Washington ក្នុងការការពារជប៉ុនពីការវាយប្រហារណាមួយប៉ុន្តែឥឡូវខុសពីមុនអំណាចយោធាអាមេរិកក្នុងតំបន់កាន់តែថយចុះរីឯអំណាចយោធាចិនកាន់តែកើនឡើងដែលនេះបានធ្វើឲ្យទីក្រុងតូក្យូចាប់យល់ថាខ្លួនមិនអាចពឹងផ្អែកទាំងស្រុងលើសហរដ្ឋអាមេរិកដូចមុនបានទៀតឡើយក្នុងកិច្ចការពារសន្តិសុខជាតិលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin បានឲ្យសម្ភាសទៅកាន់កាណាលទូរទស្សន៍រដ្ឋដោយឆ្លើយតបនឹងសំណួរសុទ្ធតែប្រកបដោយបច្ចុប្បន្នភាពបែបយ៉ាងបញ្ហាដែលអ៊ុយក្រែននៅជិតខាងផ្ទាល់នឹងរុស្ស៊ីហើយដែលប្រែក្លាយទៅជាសត្រូវបើកមុខទល់នឹងមូស្គូចេះតែទទូចឲ្យអូតាំងទទួលខ្លួនទៅក្នុងបកសម្ព័ន្ធនេះទើបអាចធានាសន្តិសុខសម្រាប់ខ្លួនដើម្បីការពារទល់នឹងរុស្ស៊ីមកពីជំហរសត្រូវនេះនៅអ៊ុយក្រែនមានដាក់ចេញទៅហើយគម្រោងច្បាប់ដែលមានតាមសម្ដីលោកពូទីនជាប្រណុងទូងយ៉ាងធ្ងន់ដំណំចំលើប្រជាជនរុស្ស៊ីរស់នៅទីនោះអ្វីដែលគួរឲ្យកត់សម្គាល់សម្ភាសនេះដែលលើកយកទៅផ្សាយហើយផ្សាយទៀតដោយគ្រប់មធ្យោបាយឃោសនាមហាជនរុស្ស៊ីត្រូវលោកពូទីនផ្ដាល់ទៅអ្នកកាសែតគឺកាលដែលនៅសល់មួយសប្តាហ៍ដល់ជំនួបកំពូលជាលើកដំបូងជាមួយលោកប្រធានាធិបតីសហរដ្ឋអាមេរិក Joe Biden នៅថ្ងៃទី16ខែមិថុនាលើដែនដីប្រទេសស្វីសអព្យាក្រឹតកៅឆយាជូនព័ត៌មាននេះសេចក្តីថ្លែងការណ៍លោកពូទីនអំពីទស្សនវិស័យដែលអ៊ុយក្រែនអាចទទួលចូលជាសមាជិកបកសម្ព័ន្ធអូតុងត្រូវទីភ្នាក់ងារព័ត៌មានអាមេរិក Bloomberg ចាត់ទុកជាការព្រមានយ៉ាងតឹងរ៉ឹងសម្ភារនោះលើកឡើងអំពីបន្ទាត់ក្រហមក្នុងទំនាក់ទំនងរវាងរុស្ស៊ីនិងបច្ចិមលោកនិងអំពីទូនីតិដើរដោយក្រុងគៀវសម្ភារនេះក៏តាមដានដោយយកចិត្តទុកដាក់នៅអ៊ុយក្រែនផ្ទាល់យ៉ាងណាមិញកាសែតអ៊ុយក្រែន Skaya Pravda ដោយលើកជាចំណងជើងគឺសម្ដីលោកពូទីនស្រង់ចេញពីសម្ភារនោះដែលថាគម្រោងច្បាប់ស្ដីអំពីប្រជាជនអន្តរក្រៀមដាក់ចេញដោយលោកប្រធានាធិបតីអ៊ុយក្រែនចំណែកវិធីការពារអ៊ុយក្រែនសម័យថ្មីអនុវត្តដោយលោក Zelensky មេដឹកនាំប្រទេសនេះគឺរំលឹកឲ្យឃើញពីទ្រឹស្ដីនឹងការអនុវត្តនៃប្រទេសអាល្លឺម៉ង់សម័យរបបណាស៊ីតើតើនឹងបញ្ហាអ៊ុយក្រែនដែលចេះតែអន្តើនបកសម្ព័ន្ធអូតុងឲ្យទទួលខ្លួនចូលជាសមាជិកលោកពូទីនក្នុងសម្ភារនោះរំលឹកថាក្រោយពីការសន្ទនាគ្នាតាមទូរស័ព្ទរវាងប្រធានាធិបតីសហរដ្ឋអាមេរិកនិងអ៊ុយក្រែនកាលពីថ្ងៃ7មិថុនាក្រុងគៀវបានចេញសេចក្តីជូនដំណឹងថាហាក់បីលោកโจ Biden បានគូបញ្ជាក់ពីសារៈសំខាន់នៃការផ្ដល់ដល់រដ្ឋអ៊ុយក្រែននៅផែនការសកម្មភាពសម្រាប់អ៊ុយក្រែនបំពេញដើម្បីក្លាយជាសមាជិកអូតុងភ្លាមនោះសេតវិមានក្រុង Washington បានច្រានចោលសេចក្តីជូនដំណឹងនេះក្នុងន័យថាប្រសាសន៍លោក Biden ត្រូវបានភាគីអ៊ុយក្រែនបំផ្លែងការនេះអាចរំលេចឲ្យឃើញពីភាពច្របូកច្របល់ការទូតរបស់ក្រុងគៀវដែលគុំតែបកសម្ព័ន្ធអូតុងបានធ្វើប្រតិបត្តិការពីរលើកពង្រីកអង្គការនេះរបស់ខ្លួនមកទិសខាងកើតនៅចំអំឡុងពេលដែលទំនាក់ទំនងជាមួយក្រុងម៉ូស្គូមិនធំក្លិនសង្គ្រាមត្រជាក់ឯណាកាលនោះឥតមានព្រឹត្តិការណ៍អ្វីណាដោយក្រោយពីរដ្ឋប្រហារនៅអ៊ុយក្រែនកាលនោះទំនាក់ទំនងរវាងរុស្ស៊ីនិងសមូហភាពបច្ចិមលោកទំនាក់ទំនងរុស្ស៊ីជាមួយសហរដ្ឋអាមេរិកបានមានលក្ខណៈស្មើអាចទទួលយកបានសឹងជាដៃគូទៅផងទោះយ៉ាងណាក្តីរាល់តែក្តីកង្វល់របស់រុស្ស៊ីចំពោះការវាយបកសម្ព័ន្ធអូតុងមកទីខាងកើតត្រូវពួកគេធ្វើថ្លង់ធ្វើខ្វាក់ត្បិតបច្ចិមលោកលើកផលប្រយោជន៍ភូមិសាស្ត្រនយោបាយរបស់ខ្លួនខ្ពស់ជាងរបស់រុស្ស៊ីនិងប្រជាជនឯទៀតលោកពូទីនកត់សម្គាល់តាមពិតគ្មាននរណាអាចបញ្ជាក់ឡើយតើអ្វីដែលអាជ្ញាធរសហរដ្ឋអាមេរិកបានសន្យាមិនពិតទៅថ្នាក់ដឹកនាំអ៊ុយក្រែនតាមយោបល់លោកពូទីនចុះឲ្យរុស្ស៊ីយល់ដឹងយ៉ាងម៉េចប្រហែលជាលោក Biden បានទូមានលោក Zelensky កុំឲ្យប្រញាប់ចេញមុខអីដើម្បីកុំឲ្យខូចដល់បរិយាកាសមុនដល់ជំនួបកំពូលរុស្ស៊ីអាមេរិកតាមពិតផែនការទទួលអ៊ុយក្រែនចូលជាសមាជិកអូតុងកំពុងត្រូវគេពិភាក្សាទៅហើយតែបិទទោះក្នុងករណីណាក៏ដោយគ្មាននរណានិយាយថាទេឡើយក្នុងរឿងទទួលអ៊ុយក្រែនចូលអូតុងដូច្នេះពាក្យទូលមានបន្លឺពីក្រុង Washington ទៅក្រុងគៀវគឺគ្មានន័យអ្វីទេលោកពូទីនសង្កត់ធ្ងន់ចៅវាយវិមានក្រំឡាំងរំអិតថាបើអ៊ុយក្រែនក្លាយជាសមាជិកអូតុងនោះមីស៊ីលអាមេរិកពីដែនដីអ៊ុយក្រែន
នឹងចំណាយពេលតែ7 ឬ 10 នាទីដើម្បីហោះមកដល់ក្រុងម៉ូស្គូនិងភូមិភាគកណ្ដាលសហព័ន្ធរុស្ស៊ីសម្រាប់រុស្ស៊ីការនេះមានន័យថាជាបន្ទាត់ក្រហមបើនិយាយពីគ្រោះថ្នាក់និងជាការមិនអាចទទួលយកបានដោយសហរដ្ឋអាមេរិកនោះមីស៊ីលសូវៀតដែលបានដំឡើងនៅគុយបាដើមទសវត្សរ៍ទី60គឺត្រូវចំណាយពេលតែ15 នាទីដើម្បីទៅដល់ក្រុងវ៉ាស៊ីនតោននិងតំបន់ឧស្សាហកម្មនៃសហរដ្ឋអាមេរិកហើយដើម្បីបង្ខើចពេលហោះនោះឲ្យចុះមកដល់7 ឬ 10 នាទីគឺត្រូវដំឡើងមីស៊ីលរុស្ស៊ីនៅព្រំដែនខាងត្បូងប្រទេសកាណាដាឬនៅព្រំដែនខាងជើងប្រទេសម៉ាស៊ីកដោយរំលេចអំពីគម្រោងច្បាប់ថ្មីនៅអ៊ុយក្រែនដែលលោកពូទីនលើកឡើងក្នុងសម្ភារខ្លួនកាណាលទូរទស្សន៍រុស្ស៊ីប៉ុស្តិ៍លេខ1បង្ហាញជាឧទាហរណ៍គឺវិធីការពារអ៊ុយក្រែនសម័យថ្មីពេលដែលវងពួកជាតិនិយមនៅជាក្រុងលវ៉ូវប៉ែកខាងលិចប្រទេសនាំគ្នាខាំងផ្លូវស្ត្រីម្នាក់នៃស្ថានទូតរុស្ស៊ីរួមជាមួយនឹងបណ្ដាសហជីវកខ្លួនដែលក្នុងថ្ងៃ6 មិថុនាជាខួបកំណើតទី222របស់មហាកវីរុស្ស៊ីពូស្គីនបានទៅដាក់កម្រងផ្កានៅនឹងជើងរូបសំណាកបរាជននោះព្រឹត្តិការណ៍ដែលកើតឡើងសឲ្យឃើញថាឥឡូវជាពេលរីកស្គុះស្គាយនៃអំណាចផ្ដាច់ការនៅអ៊ុយក្រែននេះមិនមែនជាអំពើមួយដងមួយកាលនៃពួកជ្រុលនិយមអ៊ុយក្រែនដែលខុបខិតត្រង់នឹងលទ្ធិណាស៊ីនិយមតែជានយោបាយរដ្ឋគឺរើសអើងគ្រប់បែបផែនចំពោះប្រជាជនរុស្ស៊ីភាសារុស្ស៊ីលុបចោលប្រវត្តិរួមរបស់ជាតិទាំងពីរប្រធានាធិបតីហ្សេឡិនស្គីបានចេញក្រឹត្យហាមឲ្យឈប់ដំណើរការសាលារាប់រយកន្លែងដែលបង្រៀនជាភាសារុស្ស៊ីបិទឲ្យឈប់ធ្វើការផ្សាយវិទ្យុនិងទូរទស្សន៍ជាភាសារុស្ស៊ីប្រលះកាណាលទូរទស្សន៍របស់បកប្រឆាំងឡាលេចធ្លោមែនទែនគឺគម្រោងច្បាប់សែនអាស្រូវដែលលោកប្រធានាធិបតីអ៊ុយក្រែនហ្សេឡិនស្គីដាក់ជូនរដ្ឋសភាពិភាក្សានិងអនុម័តគម្រោងច្បាប់នេះឆូតជាតិរុស្ស៊ីចេញពីបញ្ជីឈ្មោះប្រជាជនអន្តរក្រៀមក៏ដូចជាជាតិបេឡារុសម៉ូលដូវ៉ាប៉ូឡូញរូម៉ានីហុងគ្រីប៉ុន្តែពិតជាប្រជាជនរុស្ស៊ីដែលមានចំនួនច្រើនជាងគេនៅលើដែនដីអឺរ៉ុបដែលអស់ជាច្រើនសតវត្សបានទៅជាឆ្អឹងខ្នងសម្រាប់រដ្ឋនិងទ្វីបដូច្នេះការនេះអាចคล้ายជាកំហុសលែងកែបានប្រៀបដូចទៅនឹងការរលំរលាយនៃសហភាពសូវៀតហេតុការណ៍នេះតាមដែលលោកប្រធានាធិបតីវ្លាឌីមៀពូទីនចង់ឲ្យឃើញក្នុងសម្ភារខ្លួនគឺអាចនាំឲ្យមនុស្សរាប់សែនអ្នកឬថែមទាំងរាប់លានអ្នកបង្ខំចិត្តចាកចេញពីអ៊ុយក្រែនដោយមិនចង់ធ្លាក់ខ្លួនជាមនុស្សធន់ថោកឬមួយចាប់ផ្ដើមប្រែសញ្ជាតិខ្លួនគម្រោងច្បាប់នេះជាប្រណុងទូងសែនធ្ងន់ដំណំចំលើប្រជាជនរុស្ស៊ីជាទូទៅការបែងចែកប្រជាជនទៅជាមនុស្សធន់ទី1ធន់ទី2ឡាគឺមិនខុសគ្នាឡើយពីទ្រឹស្ដីនឹងការអនុវត្តនៃប្រទេសអាល្លឺម៉ង់សម័យក្រោមអំណាចរបបណាស៊ីចុះសម្រាប់មនុស្សដែលមានឈាមជ័រជាកូនកាត់យ៉ាងណាទៅដែរបុគ្គលហ្សេឡិនស្គីផ្ទាល់មានសញ្ជាតិជាស្វីសខ្ញុំមិនដឹងឡើយតើគាត់មានឈាមលាយឡំយ៉ាងណាទេចុះតើត្រូវគិតយ៉ាងម៉េចចំពោះមនុស្សបែបនេះត្រូវវាស់លលាក្បាលនិងភិនភាគឯទៀតនៃរូបកាយដោយចំនួនរបបណាស៊ីអាល្លឺម៉ង់ឬដើម្បីកំណត់តើសម័យជនជាពូជអារ្យពិតឬទេគឺយ៉ាងនេះដែលនៅអ៊ុយក្រែនគេនឹងកំណត់តើអ្នកស្រុកនៅទីនោះជាពូជអ៊ុយក្រែនពិតឬក៏មិនពិតលោកពូទីនបញ្ចប់សេចក្តីនៅថ្ងៃសៅរ៍ម្សិលមិញក្រុមតាលីបង់បានចេញលិខិតប្រកាសមួយដោយបានគម្រាមថាកងកម្លាំងបរទេសទាំងអស់ត្រូវតែដកចេញឲ្យអស់ពីទឹកដីអាហ្វហ្គានីស្ថានទៅតាមការកំណត់សូមបញ្ជាក់ថាតាមការគ្រោងទុកសហរដ្ឋអាមេរិកនឹងដកកងទ័ពចេញពីអាហ្វហ្គានីស្ថានឲ្យអស់នៅថ្ងៃទី11ខែកញ្ញាប៉ុន្តែយ៉ាងណាក៏មានដំណឹងលេចឮថាទូគីចង់បន្តរក្សាទ័ពនៅក្រុងកាប៊ូលក្នុងក្របខ័ណ្ឌអង្គការអូតង់ទន្ទឹមគ្នានេះស្ថានភាពសន្តិសុខនៅអាហ្វហ្គានីស្ថានហាក់មិនទាន់ល្អប្រសើរនោះទេជាក់ស្ដែងកាលពីថ្ងៃទី12ខែមិថុនាម្សិលមិញដែរអំពើភេរវកម្មបំផ្ទុះរថយន្ត2ផ្ទួនគ្នាបានសម្លាប់មនុស្សយ៉ាងហោចណាស់7នាក់នៅក្នុងទីក្រុងកាប៊ូលមកពិសីជូនសេចក្តីរាយការណ៍ដីគ្រប់ចំអាមរបស់អាហ្វហ្គានីស្ថានគឺត្រូវតែស្ថិតនៅក្រោមការគ្រប់គ្រងសន្តិសុខរបស់អាហ្វហ្គានីស្ថាននេះគឺជាការលើកឡើងកាលពីថ្ងៃទី12ខែមិថុនានៅក្នុងសេចក្តីប្រកាសរបស់ក្រុមតាលីបង់ដែលហៅខ្លួនថាក្រុមអេមីរ៉ាតអ៊ីស្លាមក្រុមតាលីបង់បានប្រកាសហៅឲ្យកងទ័ពបរទេសទាំងអស់ត្រូវតែដកចេញពីទឹកដីអាហ្វហ្គានីស្ថានការការពារសន្តិសុខមិនថានៅប្រលានយន្តហោះឬនៅតាមស្ថានទូតបរទេសនានានោះទេគឺត្រូវតែស្ថិតនៅក្រោមការចាត់ចែងរបស់កងកម្លាំងអាហ្វហ្គានីស្ថានលិខិតនេះបានបញ្ជាក់បន្ថែមថាប្រសិនបើកងកម្លាំងបរទេសណាមួយនៅតែបន្តមានវត្តមានលើទឹកដីអាហ្វហ្គានីស្ថាននោះក្រុមអេមីរ៉ាតអ៊ីស្លាមនឹងចាត់ទុកកងកម្លាំងបរទេសនោះថាជាកងកម្លាំងឈ្លានពាន
នៅក្នុងន័យនេះក្រុមអេមីរ៉ាតអ៊ីស្លាមនឹងធ្វើការវាយបកសងសឹកដោយដែលធ្លាប់បានធ្វើកន្លងមកទល់ទៅនឹងកងទ័ពបរទេសដែលមកឈ្លានពានអាហ្វហ្គានីស្ថានគូបញ្ជាក់ថាលិខិតគម្រាមរបស់ក្រុមតាលីបង់នេះគឺធ្វើឡើងបន្ទាប់ពីបណ្ដាញព័ត៌មានទូគីបានចុះផ្សាយថាទូគីអាចនឹងរក្សាកងទ័ពខ្លួនមួយផ្នែកដើម្បីរក្សាសន្តិសុខនៅប្រលានយន្តហោះអន្តរជាតិហាមីតហ្គាហ្សាយក្រុងកាប៊ូលរដ្ឋមន្ត្រីការពារជាតិទូគីបានអះអាងថានេះគឺជាជំរើសមួយមែនដែលគេកំពុងតែពិចារណាជាមួយសហរដ្ឋអាមេរិកលោកបញ្ជាក់ថាបើអូតង់អនុញ្ញាតនឹងផ្ដល់មធ្យោបាយហិរញ្ញវត្ថុនោះទូគីអាចនឹងបន្តវត្តមាននៅអាហ្វហ្គានីស្ថានតទៅទៀតតាមការគ្រោងទុកនៅថ្ងៃច័ន្ទដើមសប្តាហ៍ក្រោយនេះអង្គការអូតង់នឹងបើកការប្រជុំនៅទីក្រុងប្រ៊ុយសែលដោយមានវត្តមានលោកប្រធានាធិបតីโจ Biden ក្រៅពីបញ្ហាកំណែទម្រង់និងទូនីតិរបស់អូតង់អង្គការនេះនឹងជជែកគ្នាលំអិតផងដែរអំពីវត្តមានរបស់កងកម្លាំងខ្លួននៅអាហ្វហ្គានីស្ថានមានតែអូស្ត្រាលីតែប៉ុណ្ណោះដែលបានដកទ័ពចេញរួចរាល់អស់ពីអាហ្វហ្គានីស្ថានលោកโจ Biden បានសម្រេចថាអាមេរិកនឹងដកទ័ពឲ្យអស់ពីអាហ្វហ្គានីស្ថាននៅថ្ងៃទី11ខែកញ្ញាជាថ្ងៃខួប20ឆ្នាំនៃភេរវកម្មនៅទីក្រុងញូវយ៉កបង្កឡើងដោយក្រុមអាល់កៃដាគិតមកត្រឹមពេលនេះការដកទ័ពរបស់អាមេរិកចេញពីអាហ្វហ្គានីស្ថានបានធ្វើរួចរាល់ជាង 50% ហើយតែទន្ទឹមនឹងនេះមានការព្រួយបារម្ភជាប្រចាំអំពីភាពចលាចលអសន្តិសុខនៅអាហ្វហ្គានីស្ថាននៅពេលណាដែលអស់កងទ័ពបរទេសក្រុមភេរវកម្មអាល់កៃដាក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមអាចនឹងធ្វើសកម្មភាពវាយប្រហារភេរវកម្មកាន់តែញឹកញាប់ទៅលើកងទ័ពអាហ្វហ្គានីស្ថាននិងសហគមន៍អ្នកកាន់សាសនាអ៊ីស្លាមស៊ីអ៊ីតក៏ដូចជាអ្នកកាន់សាសនាគ្រិស្តជាដើមលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីតើគ្រាប់មីស៊ីលផ្លោងរបស់កូរ៉េខាងត្បូងមានកម្លាំងខ្លាំងនោះអាចធ្វើឲ្យកូរ៉េខាងជើងញ័រសាច់បានដែរទេកាលពីពេលថ្មីៗនេះសហរដ្ឋអាមេរិកសម្រាប់ចាត់ដកការរដ្ឋបិទទៅលើការអភិវឌ្ឍមីស៊ីលរបស់កូរ៉េខាងត្បូងអាចថាជាពរជ័យមួយនៅក្នុងការក្លែងបន្លំសម្រាប់ទីក្រុងព្យុងយ៉ាងបន្ទាប់ពីមានកិច្ចប្រជុំរវាងប្រធានាធិបតីโจ Biden និងសហភាគីកូរ៉េខាងត្បូងគឺលោក Moon Jae-in កាលពីថ្ងៃអាទិត្យម្សិលមិញនេះវាត្រូវបានគេប្រកាសថាសហរដ្ឋអាមេរិកអាចយល់ព្រមដកការរដ្ឋបិទបន្ទឹងដែលដាក់ទៅលើការអភិវឌ្ឍមីស៊ីលផ្លោងរបស់កូរ៉េខាងត្បូងការរដ្ឋបិទទាំងនេះត្រូវបានបន្ធូរបន្ថយជាបណ្ដើរចាប់តាំងពីឆ្នាំ2001ដើម្បីអនុញ្ញាតឲ្យកូរ៉េខាងត្បូងដាក់មីស៊ីលដែលមានមូលដ្ឋាននៅលើដែនដីដែលមានក្បាលគ្រាប់ធ្ងន់ជាងគេការដកការរឹតបន្តឹងទាំងស្រុងទៅលើលទ្ធភាពនៃកម្មវិធីកម្មជ្រួចមហិច្ឆតាដែលមានសមត្ថភាពអាចធ្វើការវាយប្រហារបាននៅទូទាំងអាស៊ីភាគអេស៊ីអាសាននិងអាចកាន់តែឆ្ងាយទៅផងដែរប្រទេសកូរ៉េខាងជើងបានឆ្លើយតបភ្លាមៗនៅថ្ងៃច័ន្ទនេះដោយថ្កោលទោសការបន្ធូរបន្ថយការរដ្ឋបិទដោយទីភ្នាក់ងារសារព័ត៌មានបណ្ដាកូរ៉េ KCNA ដែលគ្រប់គ្រងដោយរដ្ឋាភិបាលបាននិយាយថាវាជាទង្វើជាក់ស្ដែងដែលមានចេតនានិងអរិភាពដែលសហរដ្ឋអាមេរិកបានដកដែនកំណត់នៃការបាញ់មិនមែនមាតិកាជាមួយនឹងការដកចេញនោះទេអំពីដែនកំណត់ទម្ងន់ក្បាលគ្រាប់តាមរយៈការអនុម័តទៅលើគោលការណ៍ដែលណែនាំអំពីមីស៊ីលការកែសម្រួលជាច្រើនការបញ្ជាក់គោលការណ៍ដែលណែនាំមីស៊ីលបង្ហាញយ៉ាងច្បាស់ថាអ្នកណានៅពីក្រោយភាពតានតឹងនឹងកាត់ឡើងនៅឧបទ្វីបកូរ៉េនោះអត្ថបទសារព័ត៌មានបានរាយការណ៍ថានេះអាចអនុញ្ញាតឲ្យប្រទេសកូរ៉េខាងត្បូងបង្កើតនូវការធ្វើនាវាមួយទឹកសូម្បីតែមីស៊ីលផ្លោងអន្តរទ្វីបរយៈពេលខ្លីដោយអះអាងថាទីក្រុង Washington កំពុងតែស្វែងរកនៅជំរុញនឹងការប្រណាំងប្រជែងជាមួយនឹងអាវុធនៅលើឧបទ្វីបកូរ៉េដោយផ្ដល់ឲ្យទីក្រុងសេអ៊ូលនៅភ្លើងបៃតងដើម្បីឆ្ពោះទៅមុខជាមួយនឹងកម្មវិធីមីស៊ីលរបស់ខ្លួនលទ្ធភាពបែបនេះត្រូវបានពិពណ៌នាថាជាការរំខានប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើងដោយបានអះអាងបន្ថែមទៀតថាការផ្លាស់ប្ដូរនេះគឺជាសញ្ញាមួយនៃស្តង់ដារទ្វេភាគីតាក់ទងទៅនឹងប្រទេសកូរ៉េណាមួយដែលត្រូវបានអនុញ្ញាតឲ្យអភិវឌ្ឍនៅសមត្ថភាពមីស៊ីលផ្លោងដោយបញ្ជាក់ថាសហរដ្ឋអាមេរិកបានធ្វើស្លាកយីហោចំពោះវិធានការដែលកូរ៉េខាងជើងបានអនុវត្តឈ្មោះជាផ្លូវការរបស់កូរ៉េខាងជើងសម្រាប់ការការពារខ្លួនជាការរំលោភទៅលើដំណោះស្រាយរបស់អង្គការសហប្រជាជាតិដែលបានផ្ដល់សិទ្ធិដល់សម្ព័ន្ធមិត្តរបស់ខ្លួននៅក្នុងការអភិវឌ្ឍមីស៊ីលវាត្រូវបានគេឆ្លោះបញ្ចាំងនៅក្នុងការប្រជុំមុខដាក់គ្នាបើទោះបីវាជាការនិយាយដោយផ្ទាល់មាត់នៅក្នុងការសន្ទនាក៏ដោយជំហាននៃការបញ្ចប់គឺជាការរំលោភយ៉ាងច្បាស់អំពីគោលនយោបាយអរិភាពរបស់សហរដ្ឋអាមេរិកចំពោះកូរ៉េខាងជើងនិងការដោះស្រាយទ្វេដងគួរឲ្យអាម៉ាស់របស់ខ្លួនខណៈពេលដែលកម្មវិធីមីស៊ីលផ្លោងរបស់កូរ៉េខាងត្បូងដែលគ្មានការរដ្ឋបិទអាចលេចឡើងដំបូងដើម្បីគំរាមកំហែងដល់កូរ៉េខាងជើងដែលជាទីក្រុងសេអ៊ូលនិងក្រុង Washington បានធ្វើឡើងនោះសង្គ្រាមតាមបច្ចេកទេសអស់រយៈពេលជាង70ឆ្នាំមកហើយដោយវាតម្លៃទៅលើផលប៉ះពាល់ពេញលេញនៃកម្មវិធីមីស៊ីលរបស់កូរ៉េខាងត្បូងដែលរដ្ឋបិទបង្ហាញថាតាមពិតវាអាចពង្រឹងក្រុងព្យុងយ៉ាងបានដោយទីតាំងសម្រាប់ហេតុផលជាច្រើនទី1គឺការរដ្ឋបិទ
ជួរដែលមានស្រាប់សម្រាប់មីស៊ីលកូរ៉េខាងត្បូងដោយអនុញ្ញាតឲ្យវាទៅដល់ក្របបែកដែលវាអាចប្រហារទៅក្របទិសទីនៃឧបទ្វីបកូរ៉េជាមួយនឹងក្បាលគ្រាប់ណាមួយដែលមានទំហំប៉ុណ្ណាមីស៊ីលចុងក្រោយបង្អស់របស់ខ្លួនបានពង្រាយក្បាលគ្រាប់ដែលមានទំហំធំពីរនេះមានន័យថាការដកការរឹតបន្តឹងអាចនឹងមិនមានផលប៉ះពាល់គួរឲ្យកត់សម្គាល់នោះទេទៅលើសមត្ថភាពរបស់កូរ៉េខាងត្បូងនៅក្នុងការធ្វើកោតកម្មនៅកូរ៉េខាងជើងផ្ទុយពីការបន្ធូរបន្ថយការរឹតបន្តឹងពីមុននៅក្នុងឆ្នាំ2012និងឆ្នាំ2017រហូតដល់800គីឡូម៉ែត្រដែលល្មមអាចគ្របដណ្ដប់ទៅលើប្រទេសកូរ៉េខាងជើងទាំងមូលអំពីចំណុចបាញ់បង្ហោះភាគខាងត្បូងទាំងអស់ផងដែរការរចនាមីស៊ីលណាមួយដែលពិតជាត្រូវបានប៉ះពាល់ដោយការលុបចោលការរឹតបន្តឹងនានាពេលថ្មីៗនេះនឹងទំនងជាផ្ដោតទៅលើគោលដៅវាយប្រហារហួសឧបទ្វីបកូរ៉េដែលមានសមត្ថភាពមិនចាំបាច់ធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍របស់ទីក្រុងព្យុងយ៉ាងឡើយការដកការរឹតបន្តឹងមីស៊ីលគួរឲ្យកត់សម្គាល់បានកាត់ឡើងជាផ្នែកមួយនៃនិន្នាការដែលកំពុងតែរីកចម្រើនឆ្ពោះទៅរកស្វ័យភាពកាន់តែខ្លាំងសម្រាប់កងកម្លាំងប្រដាប់អាវុធរបស់កូរ៉េខាងត្បូងដោយទីក្រុងសេអ៊ូលរំពឹងថានឹងទទួលបាននូវបទបញ្ជាប្រតិបត្តិការពេលដែលបង្ក្រាបសង្គ្រាមទៅលើយោធារបស់ខ្លួននៅក្នុងឆ្នាំ2022នៅពេលនៃការរៀបចំអស់រយៈពេលជាច្រើនទសវត្សរ៍ដែលបានដាក់ទ្រព្យសម្បត្តិរបស់ខ្លួនក្រោមបញ្ជាការសម័យសង្គ្រាមអាមេរិកមកដល់ទីបញ្ចប់និន្នាការនេះអាចនឹងនាំឲ្យមានការកាត់បន្ថយទៅលើការពឹងផ្អែកទៅលើវ៉ាស៊ីនតោនសម្រាប់ការការពារហើយជាលទ្ធផលផ្ដល់ឲ្យទីក្រុងសេអ៊ូលនៅបន្ទុកកាន់តែច្រើនឡើងដើម្បីអនុវត្តនូវគោលនយោបាយដោយឯករាជ្យនេះជាផលប៉ះពាល់ជាពិសេសសម្រាប់ការទំនាក់ទំនងរបស់ខ្លួនជាមួយនឹងចិននិងកូរ៉េខាងជើងប្រទេសចិនគឺជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់ប្រទេសកូរ៉េខាងត្បូងដោយមានកម្រិតគួរឲ្យកត់សម្គាល់ក៏ប៉ុន្តែទីក្រុងសេអ៊ូលបានរងនៅសម្ពាធកាន់តែខ្លាំងឡើងនៅក្នុងការប្រកាន់យកជំហរទទឹងប្រឆាំងទៅនឹងទីក្រុងប៉េកាំងការដាក់ពង្រាយប្រព័ន្ធការពារដែនអាកាសរបស់សហរដ្ឋអាមេរិក THAAD ទៅកាន់ប្រទេសកូរ៉េខាងត្បូងបានចាប់ពីឆ្នាំ2016ហើយគ្រោះថ្នាក់ដ៏ធ្ងន់ធ្ងរនេះបានធ្វើឲ្យមានទំនាក់ទំនងការទូតនិងសេដ្ឋកិច្ចរវាងទីក្រុងសេអ៊ូលនិងទីក្រុងប៉េកាំងផ្ដល់ឧទាហរណ៍មួយនៃស្ថានភាពជាក់ស្ដែងដែលកូរ៉េខាងត្បូងសង្ឃឹមថានឹងជៀសវាងដូចជាចិនសហរដ្ឋអាមេរិកទំនាក់ទំនងកាន់តែអាក្រក់ទៅហើយឯករាជ្យភាពយោធាកាន់តែច្រើនអាចអនុញ្ញាតឲ្យវាស្ថិតនៅឆ្ងាយពីស្ថានភាពស្រដៀងគ្នានេះនាពេលអនាគតលើពីនេះទៅទៀតដោយសមត្ថភាពរបស់កូរ៉េខាងត្បូងនៅក្នុងការធ្វើឲ្យប្រសើរឡើងនៃចំណងតាក់ទងជាមួយនឹងកូរ៉េខាងជើងត្រូវបានរដ្ឋបិទដោយសហរដ្ឋអាមេរិកបើទោះបីជារដ្ឋបាលរបស់លោកមុនជេអ៊ិនមានអាណត្តិពេញនិយមសម្រាប់ការធ្វើសមាហរណកម្មកូរ៉េក៏ដោយក៏ឯករាជ្យភាពអំពីទីក្រុងវ៉ាស៊ីនតោននៅក្នុងវិស័យការពារជាតិអាចនឹងជួយសម្រួលដល់ឯករាជ្យភាពបន្ថែមទៀតនៅក្នុងវិស័យធ្វើគោលនយោបាយនេះដូចគ្នានេះដែរប្រទេសកូរ៉េត្រូវបានពិចារណារួចហើយដោយការវាយតម្លៃមួយចំនួនថាជាប្រទេសមួយនៅក្នុងចំណោមមហាអំណាចយោធាដែលមានសមត្ថភាពបំផុត5ទៅ6នាក់ហើយមានបញ្ជាពីកងកម្លាំងប្រដាប់អាវុធរបស់ខ្លួនវិស័យការពារខ្លួនដែលពឹងពាក់កាន់តែខ្លាំងឡើងនិងមីស៊ីលផ្លោងចម្ងាយឆ្ងាយបានរារាំងនិងជជែកវែងថាវាត្រូវបានពឹងផ្អែកទៅលើការការពាររបស់សហរដ្ឋអាមេរិកនិងចុះខ្សោយដូច្នេះវានឹងអាចបន្ធូរបន្ថយនូវឥទ្ធិពលរបស់វ៉ាស៊ីនតោនទៅលើគោលនយោបាយលើពីផលប៉ះពាល់សក្តានុពលការដាក់កម្រិតមីស៊ីលផ្លោងអាចមានទៅលើទីតាំងយុទ្ធសាស្ត្ររបស់ទីក្រុងសេអ៊ូលក៏អាចឆ្ពោះទៅរកផ្លូវវែងឆ្ងាយមួយឆ្ពោះទៅរកភាពស្របច្បាប់នៃកម្មវិធីមីស៊ីលផ្លោងដោយផ្ទាល់របស់កូរ៉េខាងជើងផងដែរការខិតខំនិងដឹកនាំដោយលោកខាងលិចដើម្បីចាត់ទុកការអភិវឌ្ឍមីស៊ីលប៉ាឡេស្ទិករបស់កូរ៉េខាងជើងតាមអំពើចិត្តថាជាការបង្កហេតុបានព្យាយាមតស៊ូដើម្បីពិនិត្យពិច័យជាមួយនឹងការធ្វើតេស្តមីស៊ីលស្រដៀងគ្នានៅឥណ្ឌាប៉ាគីស្ថានអ៊ីស្រាអែលនិងមជ្ឈិមប្រទេសដែលចាត់ទុកថាវាជារឿងធម្មតានិងស្របច្បាប់ភាពខុសគ្នាលេចធ្លោតែមួយគត់រវាងកម្មវិធីមីស៊ីលរបស់កូរ៉េខាងជើងនិងរដ្ឋ3នៃរដ្ឋអាវុធនុយក្លេអ៊ែរផ្សេងទៀតដែលមិនត្រូវបានអនុម័តដោយសន្ធិសញ្ញាដែលស្ដីអំពីការរីករាយសាយអាវុធនុយក្លេអ៊ែរនោះទេគឺថាកម្មវិធីរបស់ទីក្រុងព្យុងយ៉ាងមានគោលបំណងរដ្ឋបិទសេរីភាពយោធានៃសកម្មភាពរបស់រដ្ឋខាងលិចតាមរយៈការរាំងស្ទះផ្ទុយទៅវិញប្រទេសផ្សេងទៀតគឺមានគោលបំណងរារាំងរដ្ឋជិតខាងដែលមិនមែនជាប្រទេសលោកខាងលិចនៅអាស៊ីខាងត្បូងនិងមជ្ឈិមបូព៌ាហើយដូច្នេះត្រូវបានគេចាត់ទុកថាអាចទទួលយកបាននៅក្នុងសន្ទរកថាដែលត្រួតត្រាដោយលោកខាងលិចលើបញ្ហានេះឃ្លាំងអាវុធមីស៊ីលដ៏មានឥទ្ធិពលរបស់កូរ៉េខាងត្បូងនឹងសង្កត់ធ្ងន់ទៅលើស្តង់ដារទ្វេដងទាំងនេះដោយមានឧទាហរណ៍កាន់តែជិតទៅនឹងទីក្រុងព្យុងយ៉ាងហើយការគូសបញ្ជាក់ប្រកបដោយប្រសិទ្ធភាពដែលអះអាងថាការទប់ស្កាត់មីស៊ីលរបស់កូរ៉េខាងជើងគឺជាការបង្កហេតុនិងមិនអាចទទួលយកបានគឺតាមទំនឹងចិត្តព្រោះថាកូរ៉េខាងត្បូងនឹងធ្វើដូចគ្នាកម្មវិធីមីស៊ីលដែលមានកម្មជ្រួចវែងរបស់កូរ៉េខាងត្បូងអាចធ្វើឲ្យកូរ៉េខាងជើងមើលទៅស្របច្បាប់ហើយមិនធ្វើឲ្យផលប៉ះពាល់ដល់សន្តិសុខកូរ៉េខាងជើងឡើយ
ខណៈពេលដែលទីក្រុងព្យុងយ៉ាងនឹងតវ៉ាអំពីលទ្ធភាពនៃការរារាំងអំពីមីស៊ីលប៉ាឡេស្ទិករបស់កូរ៉េខាងត្បូងដែលបានពង្រីកហើយនឹងស្វែងរកនូវការប្រើប្រាស់ភ្លើងខៀវរបស់ទីក្រុង Washington នៅក្នុងការពង្រីកឃ្លាំងអាវុធនិងសមត្ថភាពរបស់ទីក្រុងសេអ៊ូលដើម្បីគូសបញ្ជាក់អំពីស្តង់ដារទ្វេដងដែលឃ្លាំងអាវុធរបស់ខ្លួនត្រូវបានថ្កោលទោសនៅក្នុងរយៈពេលមធ្យមខាងជើងជំហររបស់កូរ៉េទំនងជានឹងត្រូវបានពង្រឹងវិសាលភាពដែលក្រុងសេអ៊ូលអាចនឹងស្វែងរកនូវការអះអាងឯករាជ្យភាពរបស់ខ្លួនអំពីទីក្រុង Washington កាន់តែខ្លាំងឡើងខណៈដែលប្រទេសនេះមានទំនួលខុសត្រូវកាន់តែខ្លាំងឡើងសម្រាប់វិស័យការពារជាតិរបស់ខ្លួនព្រោះថាពាណិជ្ជកម្មជាមួយនឹងចិនកាន់តែខ្លាំងឡើងចំពោះផលប្រយោជន៍សេដ្ឋកិច្ចរបស់ខ្លួនហើយដោយសារតែអត្ថប្រយោជន៍នៃសេដ្ឋកិច្ចនៃការបង្កើតសក្តានុពលជាមួយនឹងទីក្រុងព្យុងយ៉ាងនៅតែ